cho anh đi vé ở đấy nữa thôi nè thôi ăn mới đây anh ấy bên từ xay cay từ xay thịt đây trong ngày nắng á, nhâm tên bàn của tôi cô mùi lang ô khăn mình tên miên chỉ mùi nhưngจะใส่ไก่จะใส่hỉ tiết đó nè chớn khăn á nhâm vô viên mà ngào sụp nhám á hơi khử xong xay tiết nhâm miên chỉ mùi nâng spay tứa spay bầu cố sắt crot tôm brắng trái hơi nâng mà ôm rùm đen là khối sao cô skray tôm xó khối smash mẹ thưa tắc tơ hú á và tao mà tiết nhâm miên chỉ mùi nâng pa hạt mặt thằng ta hả lấy nấy chụp đám phơi chỉ mùi nhâm từng ở cái vâng lấy nhâm chụp đám lên cái tôi cô chỉ mùi nhâmจะใส่ไก่จะใส่hỉ như sao sao á nhâm phẩm bao làm bay liên smart viết tôm tết nhâm chập đam cặp cái tôi cố
ពុះហើយខ្ញុំចាប់ផ្ដើមដាក់ស្រូវកតុយគោជាមួយនឹងសរសៃកែងរបស់យើងឥឡូវនេះខ្ញុំចាប់ផ្ដើមស្រង់វាឡើងបន្ទាប់ពីស្រូវសាច់រួចហើយឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ធ្វើស៊ុបចាក់ទឹកចូលគ្រឿងរបស់ខ្ញុំវិញមានដែងគល់ក្រៃលោកកូរសោជាមួយនឹងខ្ទឹមសអំបិលខ្ញុំដាក់ម្នាស់ចូលទៅក្នុងស៊ុបរបស់យើងដើម្បីឲ្យស៊ុបរបស់យើងនឹងឆាប់ផុយល្អឥឡូវនេះខ្ញុំចាប់ផ្ដើមរៀបចំបន្លែឥឡូវនេះខ្ញុំចាប់ផ្ដើមហាន់បន្លែឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើទឹកទៅហ៊ូនេះទៅហ៊ូដែលខ្ញុំយកមកប្រើខ្ញុំយកទៅសាច់របស់ទៅហ៊ូហ្នឹងឯណាខ្ញុំជុំមកវាបែកសាច់ទៅហ៊ូហ្នឹងមកបន្ទាប់មកទៀតខ្ញុំដាក់ពងមាន់ពណ៌លឿង
ក្រូចឆ្មាស្ករសម្សៅស៊ុបទឹកដោះគោស្រស់ខ្ទឹមសជាមួយនឹងម្ទេសទុំតែជ្រក់យើងឆ្ងាញ់មែនតើអូយនេះស៊ុបរបស់យើងបានផុយហើយតបន្តិចខ្ញុំដាក់ត្រាវការ៉ុតផ្សិតម្ជុលស្ពៃបូកគោស្ពៃតឿខ្ទឹមបារាំងបន្តមកទៀតខ្ញុំដាក់ប្រហិតចូលអូយក្លិនវាឡើងឈ្ងុយមកហ្មងណាអូយទឹកជ្រលក់របស់យើងទៅនងខ្លាំងមែនតើហ្មងណាអូស៊ុបរបស់យើងបានឆ្អិនហើយបន្តមកទៀតខ្ញុំចាប់ផ្ដើមដាក់ម្អមចូលអូយដាក់អញ្ចឹងទៅក្លិនវារត់ឈ្ងុយមកហ្មងណានេះស៊ុបរបស់យើងបានរួចរាល់ហើយតោះចាប់ផ្ដើមញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូយក្លិនវាឡើងឈ្ងុយមកហ្មងណាចាប់ស៊ុបរបស់យើងជាតិខ្លាំងមែនតើឆ្ងាញ់tôi cô bao nhiêu thôi ô không mà tàn bây giờ một ăn vô dần dần á rồi trên chuyện nó xeអូកូនអ្នកទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាយបាយ